ទស្សនិកជនជាទីមេត្រីនៅថ្ងៃប្រហ័សសប្តាហ៍នេះអ្នកនាំពាក្យក្រសួងការបរទេសចិនបាននិយាយថាទីក្រុងប៉េកាំងរំពឹងថាឥណ្ឌានឹងជួយសម្របសម្រួលចំពោះអ្នកកសែតចិននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP អ្នកនាំពាក្យក្រសួងការបរទេសចិននៅថ្ងៃប្រហ័សសប្តាហ៍នេះបាននិយាយថាខ្លួនសង្ឃឹមថាប្រទេសឥណ្ឌានឹងបង្ហាញកាយវិការសុឆន្ទៈក៏ដូចជាជួយសម្រួលដល់អ្នកសារព័ត៌មានចិននៅក្នុងប្រទេសឥណ្ឌាក្រោយពីមានករណីព្យួរទឹកធ្ងន់អ្នកកសែតឥណ្ឌា២រូបពីសំណាក់ប្រទេសចិននេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី6ខែមេសាឆ្នាំ2023នៅពេលត្រូវបានចោទសួរអំពីការព្យួរទឹកធ្ងន់លើអ្នកកសែតឥណ្ឌា២អ្នកនោះអ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រីម៉ៅនីងបានគូជាថាយើងចង់ចាត់ទុកអ្នកកសែតឥណ្ឌាដូចជាមិត្តភ័ក្តិនិងក្រុមគ្រួសាររបស់យើងតែយើងក៏រំពឹងថាឥណ្ឌានឹងបង្ហាញកាយវិការល្អក៏ដូចជាជួយសម្រួលដល់អ្នកសារព័ត៌មានចិននៅក្នុងប្រទេសឥណ្ឌាផងដែរគូបញ្ជាក់ថាបើតាមរបាយការណ៍ពីកាសែត Hindustan Times របស់ឥណ្ឌាប្រទេសចិនបានរៀបរៀងអ្នកកសែតឥណ្ឌា២នាក់ពីការវើត្រឡប់ទៅកាន់ទីក្រុងប៉េកាំងវិញប៉ុន្មានសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីឥណ្ឌាបានស្នើសុំអ្នកកសែតចិនម្នាក់ឲ្យចាកចេញពីប្រទេសរបស់ខ្លួន